ហើយពួកអាសង្គ្រោះជាតិវានិយាយសពថ្ងៃវាថាយើងអាចយ៉ងរបស់គណៈបកប្រជាជនអីអីបងប្អូនពិចារណាមើលយើងគួរឲ្យក្តៅទេអាថោកទៀតនេះក៏វាថោកទៀតវាក៏ថោកទៀតយ៉ាងហ្នឹងបងប្អូនវានោះហើយអាយ៉ងតាំងពីមេរបស់វាសពថ្ងៃនៅសល់ស្អីទៀតនោះតុក្កតារបស់គណៈបកប្រជាជនបវលក្បាលទៅលិចក្បាលទៅកើតនៅមិនដឹងខ្លួនទៀតអានេះគាំទ្រមុខអាងាប់ម៉ែឯងបង្កើតមកសម្រាប់ឲ្យតែគេបោកខ្លួនម៉ែអាបជ្រុយមិនត្រូវគេបោកអីក៏វាដល់ថ្នាក់នោះណាអាគេនោះ55នាក់គេបានអីគេបានលុយបានអីច្រាស់ហើយជួបពួកឯងអានេះគាំទ្រអាងាប់តិចងាប់គេបោកអាងាប់ងាប់តកូនតចៅឯងទៅសុំឈាមម៉ែឯងមើលកុំថោកមែនអាអីក៏វាដល់ថ្នាក់ហ្នឹងអញជេរអញ្ចឹងអញគ្មានតែខ្លាចអីឯងអញចង់បានអីពីឯងផងវាហួសហេតុពេកលៀបពណ៌ទាំងមេទាំងកូនហើយអាពួកអ្នកត្រូវបានគេបោកជួយលៀបពណ៌អាគណៈបកសង្គ្រោះជាតិគ្មានមនុស្សប្រមាណទេគឺមានតែពីរប្រភេទដឹកនាំមុខដោយពួកអាខូចនិងតាមបងវាយដោយពួកអាឡប់ពួកអាល្ងងតែពីរពួកនោះអញថាអញ្ចឹងឲ្យធ្វើក្តាប់ដាច់យ៉ាងច្រើនបោះឆ្នោតឲ្យបោះឆ្នោតឲ្យមុខដូចម៉ែអញអញក្តៅហួសហេតុណាបើអញកាន់ការងារប្រទេសជាតិមុខអាពួកថោកទៀតលៀបពណ៌កាច់មូលអញរកវិធីធ្វើច្បាប់ឲ្យបានយកឲ្យដាក់គុកឲ្យបានអញប្រាប់ឯងហើយមើលមុខអញឲ្យច្បាស់អញកំណើតកើតចេញមកគឺប្រឆាំងនឹងការជាមួយពួកអាថោកទៀតអស់ហ្នឹងអញរស់មិនបានទេជាមួយពួកអាថោកទៀតឆ្កែស្គួតអស់អស់ហើយហ្នឹងពូជអញមិនពូជអញ្ចឹងទេពូជថ្លៃធ្នូពូជឈាមអ្នកជានិយាយដឹងខុសដឹងត្រូវតែយូរនិយាយស្ដាប់គ្នាមិនបានកាច់មូលកាច់មូលវាហួសហេតុស្រុកខ្មែរបងប្អូនខ្ញុំយល់ថាស្រុកអញហើយស្រុកអញនៅខ្វះតែការយល់ដឹងនៅខ្វះតែធនធានមនុស្សតាមមួយមុខនឹងគត់បងប្អូនស្រុករបស់យើងគឺរីកចម្រើនហ្មងបងប្អូនភ័យខ្លាចងាប់បងប្អូនមិនចូលរួមនឹងនយោបាយបងប្អូនរស់ទៅដល់ពេលណាចុងក្រោយបំផុតក៏បងប្អូននៅតែងាប់ហើយពេលងាប់អត់ដឹងអីទាំងអស់អត់ចាំតែអញរស់យូរឬរស់ឆាប់ប៉ុណ្ណឹង